Radio Free Asia. Demnim de mark bokek kop chungai bikini. But I away dal some kanji nu di hati bi. Kim borom ta tungai nakut. Rotabi ba Australia art here ni ye na ba basen ji men banya ha det dong nang nang human rights no no strok kamai. Khnyom kat tha prateh Australia tutul ban ka rih kun chran pi banda prateh nou America hai nang Europe hai ប្រទេសអូស្ត្រាលីអាចអាប់អោនកិត្តិយសធ្ងន់មែនទែនក្នុងកសែភ្នែកនៃអ្នកតាមដានពីបញ្ហាសិទ្ធិមនុស្សបញ្ហាជនភៀសខ្លួននៅលើពិភពលោកនេះហើយប្រទេសអូស្ត្រាលីនឹងទទួលរងនៅការកោតទោសក្នុងស្ថានភាពប្រមាណថ្ងៃនេះទទួលរងនៅការកោតទោសច្រើនពីសហគមន៍អន្តរជាតិជាពិសេសគឺអង្គការដែលឃ្លាំមើលសិទ្ធិមនុស្សនិងសិទ្ធិជនភៀសខ្លួនដោយសារតែគេដឹងថាប្រទេសកម្ពុជាពុំទាន់បំពេញកាតព្វកិច្ចធានានៅសិទ្ធិសេរីភាពពេញលេញសម្រាប់ប្រជាជនខ្លួនឯងផងរឿងអីដែលអាចអះអាងថានឹងទៅទៅនីសិទ្ធិសេរីភាពសម្រាប់ជនភៀសខ្លួនផ្សេងទៀត បាទសិនជារដ្ឋាភិបាលខ្មែរក៏ដូចជាក្រសួងមហាផ្ទៃនៅតែបន្តកិច្ចប្រឹងប្រែងទទួលយកអ្នកទាំងប្រព័ន្ធអ្នកពីប្រទេសអូស្ត្រាលីនោះប្រឆាំងខ្មែរក៏ដូចជាប្រជារដ្ឋខ្មែរសហគមន៍យុវជននិស្សិតបញ្ញវន្តទូទាំងប្រទេសនឹងងើបឡើងធ្វើការតវ៉ាប្រឆាំងនៅពីមុខស្ថានទូតអូស្ត្រាលីបន្តទៀតហើយបាទសិនជាអ្នកទាំងប្រព័ន្ធអ្នក
ban mau run dulu tak tadi berjaya cakam cihau nu jangan terbuka toa percang patkam nepi muk ti tang dah nek telepon nek nu setat urun nek. Kenapa dia ang jenjir berteh dan bantai muk nyong tu jenjir berteh kray kro. Sempan ke tang dah kah semerak jen pihak kluan kau cepam mau pi berteh nanti ke buat nyong jenjir berjaya korat macam tak tadi sempai yang mau nek tu sempan deh sain mana tu jauh bukan jalan kah tu som percang jalan kah bantah bukan jenjir berteh dah bayar tapi jenjir berteh ជារួមវាគ្រាន់តែចង់បានកិត្តិយសពីពួកអ្នកដែលទទួលជនភៀសខ្លួនបានតល់តែប្រទេសហ្នឹងគេហៅថាប្រទេសដែលមានសវត្ថិភាពប្រទេសទី3ដែលមានសវត្ថិភាពប៉ុន្តែកិត្តិយសនេះគឺគ្រាន់តែជាកិត្តិយសផុយស្រួយក្នុងរយៈពេលខ្លីទី2ការដែលទទួលជនភៀសខ្លួនក្នុងនាមជាប្រទេសទី3ត្រូវផ្ដល់ឯកសារអត្តសញ្ញាណត្រឹមត្រូវ នៅក្នុងមេត្រាទី21នៃកតិកាសញ្ញាអញ្ចឹងខ្ញុំមានការព្រួយបារម្ភប្រសិនបើមានការទទួលជនភៀសខ្លួនដែលក្នុងកិច្ចព្រមព្រៀងមួយអូស្ត្រាលីវាអាចជាលក្ខណៈនយោបាយបកកើនៅមានការទទួលស្គាល់ជាផ្លូវការជនអន្តោប្រវេសន៍យួនដែលខុសច្បាប់ក្នុងស្ថានភាពបច្ចុប្បន្ន